មនុស្សយន្តរបស់ព្រះជាម្ចាស់ការរីចម្រើនរបស់អស្ចារ្យមួយចំនួនខាងបច្ចេកវិទ្យាក្នុងសម័យទំនើបស្ថិតក្នុងវិស័យមនុស្សយន្តវិទ្យាមនុស្សយន្តនាសម័យដើមមានកង់វិលពីព្រោះកង់វិលត្រូវការបច្ចេកវិទ្យាកម្រិតទាបជាងការដើរដោយថ្មើរជើងព្រោះការដើរដោយថ្មើរជើងត្រូវការបច្ចេកវិទ្យាសម្រាប់ការគ្រប់គ្រងពេលវេលាតុល្យភាពនិងការជៀសវាងឧបសគ្គ ទោះបីកង់វិលមានអត្ថប្រយោជន៍នៃល្បឿនការដើរដោយថ្មើរជើងមានអត្ថប្រយោជន៍នៃការឡើងចុះនិងការប្រតិបត្តិការជើងកង់វិលមានវិស័យនៃវិស្វកម្មដែលហៅថាជីវមាត្រវិទ្យាក្នុងជីវមាត្រវិទ្យាវិស្វករសិក្សារចនាសម្ព័ន្ធយានយន្តនៃវត្ថុមានជីវិតហើយចម្លងរចនាសម្ព័ន្ធទាំងនោះចូលទៅក្នុងរចនាសម្ព័ន្ធម៉ាស៊ីនយានយន្តជាឧទាហរណ៍អ្នករចនាមនុស្សយន្តបានថតចម្លងរចនាសម្ព័ន្ធនៃជង្គង់របស់មនុស្សចូលទៅក្នុងជង្គង់របស់មនុស្
តូចទៅតូចទៅជាឧទាហរណ៍កុំព្យូទ័រនៃ50ឆ្នាំមុនដែលគ្រប់គ្រងលំហនៃបន្ទប់ទាំងមូលឬអគារទាំងមូលនៅតែយឺតជាងនិងមានសមត្ថភាពតិចជាងទូរស័ព្ទទំនើបនិងកុំព្យូទ័រផ្សេងទៀតដែលយើងអាចកាន់ក្នុងដៃរបស់យើងដោយសារបញ្ហានេះវិស្វករកំពុងតែចាប់ផ្ដើមបង្កើតម៉ាស៊ីនអតិសុខមទូសក្នុងវិស័យវិស្វកម្មដែលហៅថាបច្ចេកវិទ្យាសម្រាប់គ្រប់គ្រងអាតូមតូចៗដោយសារតែការរីកចម្រើននៃបច្ចេកវិទ្យានិងវិទ្យាសាស្ត្រសពថ្ងៃកំពុងតែរុករកឃើញរចនាសម្ព័ន្ធថ្មីនិងម៉ាស៊ីនអតិសុខមទូសនៅក្នុងកោសិកាដែលបង្កើតជារាងកាយរបស់វត្ថុមានជីវិតរាងកាយមនុស្សផ្សំឡើងពីកោសិកា 37.2 កោដកោសិកានីមួយៗអាចប្រៀបធៀបទៅនឹងទីក្រុងទំនើបមួយដែលមានការគ្រប់គ្រងស្ថានីយ៍បង្កើតថាមពលរោងចក្រកន្លែងបោះបង់ចោលកាកសំណល់និងប្រព័ន្ធដឹកជញ្ជូនដ៏ស្មុគស្មាញជួបផ្ដោតលើប្រព័ន្ធដឹកជញ្ជូននៃកោសិកាដានផ្លូវឬផ្លូវរថភ្លើងត្រូវបានគេហៅថាបំពង់មីក្រូទូសបំពង់មីក្រូទូសអាចប្រៀបធៀបនឹងដានរថភ្លើងដែលមានមេដែកអណ្ដែតលើខ្យល់ជំនួសឲ្យការកំពុងផ្ដល់ថាមពលដោយអគ្គិសនីបំពង់មីក្រូទូសទទួលបានថាមពលដោយប្រតិបត្តិការគីមីទិដ្ឋភាពមួយទៀតនៃបំពង់មីក្រូទូសវាជាបំពង់ដែលមានយានយន្តតូចខ្លាំងដែលគេហៅថាចលនាវិជ្ជាដែលអាចធ្វើដំណើរទៅដល់គ្រប់ផ្នែកនៅកំពូលខាងលើនិងខាងក្រោមឬទាំងពីរក្នុងពេលតែមួយនេះពិសេសជាងដានផ្លូវឬរថភ្លើងដែលអនុញ្ញាតឲ្យយានយន្តធ្វើដំណើរលើផ្លូវមួយខាងចលករទាំងនេះជាឧទាហរណ៍មួយដ៏អស្ចារ្យនៃបច្ចេកវិទ្យាអតិសុខមទូសចលករនេះអាចប្រៀបធៀបទៅនឹងមនុស្សយន្តដែលដើរដោយជើងពីរពួកគេដើរតាមដងផ្លូវធំដែលមានបំពង់មីក្រូទូសក្នុងកោសិកានិងនាំប្រូតេអ៊ីនអតិសុខមទូសពួកគេដើរតាមដងផ្លូវធំដែលមានបំពង់មីក្រូទូសក្នុងកោសិកានិងនាំប្រូតេអ៊ីនអតិសុខមទូសជាឃ្លាំងផ្ទុកអ៊ីវ៉ាន់ដែលធំជាងទំហំរបស់វាជាច្រើនដងយោងតាមលោកបណ្ឌិតធំម៉ាគីងដែលចលករនេះអាចផ្ទុករហូតដល់100ជំហានក្នុងមួយវិនាទីប្រសិនបើចលករនេះមានទំហំមនុស្សពួកគេវានឹងមិនកំពុងដើរឡើយផ្ទុយទៅវិញពួកវានឹងកំពុងតែរត់តាមបំពង់មីក្រូទូសក្នុងចម្ងាយ322គីឡូម៉ែត្រក្នុងមួយម៉ោងដែលកំពុងតែផ្ទុកទៅមុនធ្ងន់ការពិចារណាដ៏អស្ចារ្យនេះដែលថាសត្វជើង4ដែលលឿនបំផុតដូចជាសត្វខ្លារខិនអាចរត់រហូតបានចម្ងាយ120គីឡូម៉ែត្រក្នុងមួយម៉ោងមនុស្សដែលលឿនបំផុតអាចរត់បាន45គីឡូម៉ែត្រក្នុងមួយម៉ោងមនុស្សយន្តដែលមានជើងមួយចំនួនអាចរត់បានលឿនដូចមនុស្សលើផ្ទៃដែលរៀបស្មើប៉ុន្តែពួកគេនៅតែមានបញ្ហារក្សាលំនឹងខ្លាំងលើផ្ទៃដែលមិនរៀបស្មើកម្លាំងចលករក៏មានប្រព័ន្ធរក្សាទិសដៅខាងបច្ចេកវិទ្យាខ្ពស់ដែលអនុញ្ញាតឲ្យពួកគេរកផ្លូវដែលខ្លីនិងវែងបំផុតប្រសិនបើផ្លូវធំបំពង់មីក្រូទូសរាំងស្ទះឬខូចសម្រាប់ហេតុផលណាមួយកម្លាំងចលករនោះនឹងផ្លាស់ប្ដូរទិសដៅវិលត្រឡប់ទៅផ្លូវបំបែកវិញដែលវាបានឆ្លងកាត់ពីមុនហើយរកផ្លូវថ្មីដែលខ្លីនិងវែងបំផុតមនុស្សជាច្រើនដែលបដិសេធទទួលជឿថាព្រះជាម្ចាស់ជាព្រះអតិកោហើយព្រះគម្ពីរពិតប្រាកដដោយសារតែពួកគេបានរៀនអំពីទ្រឹស្ដីវិវត្តនិយមសរសេរដោយលោក Charles Darwin ក្នុងមុខវិជ្ជាវិទ្យាសាស្ត្រនៅសាលារៀនដោយសារមុខវិជ្ជាវិវត្តនិយមនេះពួកគេជឿថាអ្វីៗទាំងអស់រួមទាំងមនុស្សត្រូវបានបង្កើតឡើងដោយចៃដន្យហើយមុខវិជ្ជានេះបានបដិសេធកំណើតរបស់ព្រះជាម្ចាស់បញ្ហាជាមួយមុខវិជ្ជានេះគឺជាទ្រឹស្ដីវិវត្តនិយមដែលមានប្រជាប្រិយភាពប៉ុន្តែវាហួសសម័យហើយប្រជាប្រិយភាពមិនកំណត់ថាតើអ្វីមួយល្អឬពិតឬក៏មិនពិតជាឧទាហរណ៍ក្នុងអតីតកាលមនុស្សភាគច្រើនក្នុងពិភពលោកបានជឿថាភាពទាសករឬការជួញដូរមនុស្សគឺល្អប៉ុន្តែនាពេលបច្ចុប្បន្ននេះមនុស្សភាគច្រើនដឹងថាអំពើទាំងនេះគឺអាក្រក់
ទ្រឹស្ដីវិវរណនិយមរបស់លោកដាវីនមានលក្ខណៈហួសសម័យលោកដាវីនបានបង្កើតទ្រឹស្ដីរបស់គាត់ក្នុងឆ្នាំ1859នៅពេលនោះមនុស្សបានគិតថាម៉ាស៊ីនធំធំជាបច្ចេកវិទ្យារីកចម្រើនជាងម៉ាស៊ីនតូចតូចពួកគេមិនបានស្គាល់អំពីកុំព្យូទ័រទំនើបទំនើបនិងរបៀបដែលកុំព្យូទ័រដែលទំនើបជាងនិងម៉ាស៊ីនដទៃផ្សេងទៀតមានលក្ខណៈតូចជាងប៉ុន្តែមានធម្មពលខ្លាំងជាងម៉ាស៊ីនចាស់ចាស់លោកឆាលដាវីនក៏មិនបានដឹងអំពីរចនាសម្ព័ន្ធបច្ចេកទេសដ៏ខ្ពស់នៅក្នុងកោសិកាដែលបង្កើតជាវត្ថុមានជីវិតលោកបានគិតថាកោសិកាមានជីវិតគឺគ្រាន់តែជារចនាសម្ព័ន្ធមីក្រូទស្សន៍ដ៏សាមញ្ញដូចជាឥដ្ឋមីក្រូទស្សន៍ជាឧទាហរណ៍លោកដាវីនមិនបានដឹងអំពីកំណើតសម្ភារៈស៊ីណេទិក DNA ដែលគេបានរុករកឃើញក្នុងឆ្នាំ1953លោកដាវីនមិនបានដឹងថាសម្ភារៈស៊ីណេទិក DNA ដែលស្ថិតនៅក្នុងកោសិកាមនុស្សម្នាក់ៗមានសៀវភៅ800ក្បាលដែលផ្ទុកព័ត៌មានរហូតដល់500ទំព័រលោក Bill Gates ស្ថាបនិកនៃក្រុមហ៊ុន Microsoft Windows បានមានប្រសាសន៍ថាសម្ភារៈស៊ីណេទិក DNA គឺដូចនឹងកម្មវិធី software ដែលមានភាពរីកចម្រើនខ្លាំងជាងអ្វីៗដែលយើងធ្លាប់បានបង្កើតប្រសិនបើកម្មវិធី Microsoft Windows software មិនអាចត្រូវបានគេបង្កើតឡើងដោយចៃដន្យក៏ដូចគ្នានឹងសម្ភារៈស៊ីណេទិក DNA ផងដែរប្រសិនបើមនុស្សជនដែលមានទំហំដូចមនុស្សមិនអាចត្រូវបានបង្កើតឡើងដោយចៃដន្យយ៉ាងណាចលករដែលជាមនុស្សមីក្រូទស្សន៍ក៏មិនអាចបង្កើតឡើងដោយចៃដន្យផងដែរកាលណាយើងសិក្សាពីវិទ្យាសាស្ត្របច្ចេកវិទ្យានិងវិស្វកម្មច្រើនយ៉ាងណាយើងរកឃើញភស្តុតាងកាន់តែច្រើនថាព្រះជាម្ចាស់ជាព្រះអធិការរបស់យើងហើយទ្រឹស្ដីវិវរណនិយមជាទ្រឹស្ដីមិនត្រឹមត្រូវនិងហួសសម័យដែលត្រូវគេបោះបង់ចោលរ៉ូមជំពូក1ខ18ដល់22ពីព្រោះសេចក្តីក្រោធរបស់ព្រះបានសម្ដែងមកពីស្ថានសួគ៌ទោះនឹងគ្រប់ទាំងសេចក្តីថ្មល្មើសនិងសេចក្តីទុច្ចរិតរបស់មនុស្សដែលគេបង្ខាំងសេចក្តីពិតដោយសេចក្តីទុច្ចរិតព្រោះការអ្វីដែលអាចនឹងស្គាល់ពីព្រះបាននោះបានសម្ដែងមកក្នុងពួកគេហើយដោយព្រះទ្រង់បានសម្ដែងការនោះឲ្យគេឃើញជាក់ត្បិតអ្វីៗរបស់ទ្រង់ដែលរកមើលមិនឃើញតាំងពីកំណើតលោកីមកទោះទាំងព្រះជាស្ដាដ៏នៅអកលជានិច្ចនិងនិស័យជាព្រះរបស់ទ្រង់នោះឃើញច្បាស់វិញដោយពិចារណាយល់របស់ទាំងប៉ុន្មានដែលទ្រង់បានបង្កើតមកព្រោះកាលគេបានស្គាល់ព្រះនោះគេមិនបានដំកើងទ្រង់ទុកជាព្រះទេក៏មិនដឹងគុណទ្រង់ដែរគេកើតមានគំនិតឥតប្រយោជន៍វិញហើយចិត្តគេដែលឥតប្រយោជន៍ក៏បានត្រឡប់ជាងងឹតទៅគេអួតថាខ្លួនមានប្រាជ្ញាបានជាគេត្រឡប់ទៅជាល្ងង់ល្ងើវិញព្រះគម្ពីរដែលត្រូវបានសរសេរឡើងក្នុងរយៈកាលរាប់ពាន់ឆ្នាំកន្លងមកហើយនៅតែព័ត៌មានរបស់កំហើញខាងវិទ្យាសាស្ត្រដ៏ទំនើបបំផុតយ៉ាងត្រឹមត្រូវសូម្បីតែម៉ាស៊ីនមីក្រូទស្សន៍នៅខាងក្នុងកោសិការស់ហេព្រើរជំពូក11ខ3យើងរាល់គ្នាក៏យល់ដោយសារសេចក្តីជំនឿនោះថាលោកីបានកើតមកដោយសារព្រះបន្ទូលនៃព្រះបានជារបស់ដែលមើលឃើញទាំងប៉ុន្មាននោះមិនមែនកើតអំពីរបស់ដែលមើលឃើញទេកាលណាយើងរៀនអំពីស្នាប្រហ័សកាន់តែច្រើនរួមទាំងរាងកាយដែលត្រូវបានបង្កើតមកយ៉ាងកោតស្ញប់ស្ញែងចំណេះដឹងនេះនឹងជួយយើងយល់និងសរសើរពីព្រះជាម្ចាស់ដ៏គួរឲ្យអស្ចារ្យប្រកបដោយបញ្ញាព្រះជាស្ដាដែលយើងទុកចិត្តលើព្រះជាម្ចាស់ជាព្រះអធិការរបស់យើងដើម្បីដឹកនាំនិងផ្ដល់ទិសដៅដល់ជីវិតរបស់យើងទំនុកដំកើងជំពូក139ខ14ទូលបង្គំនិងអរប្រគុណដល់ទ្រង់ត្បិតទ្រង់បានបង្កើតទូលបង្គំមកយ៉ាងគួរឲ្យកោតគួរអស្ចារ្យឯស្នាដៃនៃទ្រង់ក៏សុទ្ធតែអស្ចារ្យទាំងអស់ព្រលឹងទូលបង្គំក៏ដឹងច្បាស់ហើយ